ចង់នៅទ្រាំឈឺចាប់តទៀតទេ
anh kê khăn nhang nắng của thơ giang na ba bê đông trở ca kê lăng lăng ba miên nẹ đắng chuối bắp phong bán tê ta thua cắt chân cắt chân cắt chân ba hẹp na tơ nhưng mình chẳng nỡ trôm chứ chạp đó tiếp tê nhưng chẳng bánh chống nơi chất sro ដើម្បីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច